បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគមកម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធ Online ដែលបងប្អូនអាចសិក្សាមេរៀនផ្នែក YouTube សតតែម្ដងបាទអញ្ចឹងខាង Channel សមាគមកម្ពុជាមានសេវាកម្មដូចជាទី1ការ Promote Channel ទី2គឺការបង្រ្កប់ម៉ោងឯទី3គឺទទួលសិស្សរៀន YouTube តាមប្រព័ន្ធ Online ដែលបងប្អូនអរគ្នាអាចឆាតសួរខ្ញុំបាននៅពេលយប់នៅពេលរាត្រីហើយទូទៅគឺខ្ញុំព្យាយាម live នៅពេលយប់អញ្ចឹងបងប្អូនអាចសាកសួរបានក៏ដូចជាចម្ងល់ដែលបងប្អូនអត់មាននរណាដោះជូនបងប្អូនអាចរងចាំពេលម៉ោង9យប់ជាទូទៅបាទអូខេហើយថ្ងៃនេះយើងមានការ promote channel ដែលបងប្អូនគាត់ share ទៅកាន់Facebook group ទាំង10អញ្ចឹងគឺជាការចាប់រង្វាន់សម្រាប់បងប្អូនអ្នកគ្នាបាទអញ្ចឹងគឺគាត់បានផ្ញើ link URL មកកាន់ page សមាគម YouTube កម្ពុជាបាទនេះគឺជា page សមាគម YouTube កម្ពុជាបងប្អូនសរសេរជាអក្សរខ្មែរមកឬអក្សរអង់គ្លេសក៏បានដែរវានឹងចាប់មកទាំងអស់បាទនេះពេលបច្ចុប្បន្នគឺខាង page សមាគមកម្ពុជាមានអ្នក live follower ច្រើនគួរសមបាទរយៈពេលទៅតែប្រហែលខែចុងក្រោយទេបាទអរគុណច្រើនអញ្ចឹងគឺខ្ញុំចូលទៅកាន់ message ដើម្បីមើលនៅដែលបងប្អូនគាត់ព្យាយាមចែករំលែកទៅអ្នកដែលធ្វើ YouTube ដូចគ្នាបាទដូចខ្ញុំប្រាប់ចឹងរាល់ការ Like រាល់ការ Share សូមផ្ញើមកកាន់ Page សមាគម YouTube កម្ពុជាទើបមានសិទ្ធិក្នុងការ Promote Channel បងប្អូនអស់គ្នាគឺជាការជួយព្រោះ Channel សមាគមកម្ពុជាគឺជាតំបន់មួយជាទិសអាទីកន្លែងមួយដើម្បីបងប្អូនយើងចូលមករួមគ្នាដូចយើងធ្វើ Party មួយចឹងយើងកក់កន្លែងគេមួយទៅយើងទៅទាំងអស់គ្នាតែម្ដងអញ្ចឹងយើងជោគជ័យទាំងអស់គ្នាសប្បាយទាំងអស់គ្នាបាទនេះគឺជាឈ្មោះដែលបងប្អូនយើងគាត់ផ្ញើមកកាន់ page សមាគមយុវកម្ពុជាបាទគាត់ short screen បែបនេះបងប្អូនណាបាទបងប្អូនខ្លះគាត់ផ្ញើហើយប៉ុន្តែមិនបានទម្លាក់ channel ក៏ពិបាកក្នុងការរើសដែរបាទអូខេបាទបែបនេះជាខ្លះគាត់ថតជាវីដេអូមកតែម្ដងហើយពេលខ្លះក៏គាត់ short screen មកនេះគឺ short screen មកអញ្ចឹងតែម្ដងបាទពេលខ្លះគាត់ថតជាវីដេអូឲ្យខ្ញុំមើលបាទមានច្រើនបាទអូខេគាត់ថត screen អ្នកខ្លះគឺគាត់អត់ពិបាកទេគាត់ថតលក្ខណៈ screen ចេះផងហើយគាត់អាចថតវីដេអូផងដែរអូខេតោះឥឡូវយើងចូលមើល channel ទី1ថាថា channel អ្វីអូមែន channel ខ្ញុំឯណាអូខេនេះអញ្ចឹង channel ទី1ឈ្មោះថា Sam Official Vlog បាទ Sam Official Vlog គឺជា channel មួយទើបតែបង្កើតថ្មីទេបងប្អូនណាទើបតែបង្កើតទេនេះខាងនេះគេហៅថា channel feature បងប្អូនស្គាល់ channel feature នេះបើយើងមើលបែបនេះគឺថាពេលខ្លះយើងដាក់ channel ដែលល្បីល្បីពេលខ្លះយើងអាចដាក់កូន channel ឬក៏ channel យើងផ្សេងទៀតអញ្ចឹងជួយបានច្រើនមែនទែនបងប្អូននេះគឺយើងចុច sub បានបែបនេះអញ្ចឹងកាលណាយើងចុចបែបនេះវាមានហានិភ័យជាប់និងអត់ជាប់បើសិនជា channel បងប្អូន active វានឹងជាប់ប៉ុន្តែបើសិនជា channel បងមិនសូវ active ទេវានឹងបាត់ទៅវិញរយៈពេល2-3ថ្ងៃនេះកាលណាដែលយើង subscribe មិនមើលវីដេអូជាទូទៅសូមព្យាយាមមើលវីដេអូពី3ទៅ4នាទីឬក៏5នាទីយ៉ាងច្រើនសម្រាប់ជួយគ្នាទៅវិញទៅមកបាទអញ្ចឹងកន្លែងនេះគឺការរៀបចំនៅហៅថា channel trailer ធ្វើបានល្អហើយបន្ទាប់មកទៀតគឺការដាក់អូល្អមែនទែនបងប្អូនអរគ្នាគឺ Sam Official គាត់ឥឡូវចាប់ផ្ដើមស្វែងយល់បានច្រើនជាមួយនៅ YouTube ដែលគាត់អាច decor wow ឥឡូវច្រើនណាបងប្អូន channel គាត់នេះបងប្អូនឃើញអត់ជោគជ័យមួយបន្តមកទៀតបន្តមកទៀតបន្តរហូតដល់ជោគជ័យគ្រប់ channel តែម្ដងបាទទិសដៅយើងគឺ 1k subscribe នេះ 14k subscribe មិនធម្មតាទេណាបងប្អូនបាទនេះគឺជាការរៀបចំ channel គេហៅថាការដឹកគរ channel ដើម្បីឲ្យគេស្គាល់ channel យើងចូលមកស្អាតតែម្ដងគាត់នេះបងប្អូនឃើញគាត់ចូលក៏ដឹងថាស្អាតទេឃើញអត់អ្នកខ្លះចង់មើលតែម្ដងថា channel គាត់ដាក់ຫມိတ်អានេះធ្វើຫມိတ်ហើយអានេះគេដាក់ຫມိတ် popular ណាມັນឃើញ popular គេទើបតែផុសទេ channel គាត់ណាហើយកន្លែងនេះធ្វើម៉េចអា trailer នេះអឺសំទោស channel feature អានេះគឺហៅថានាំឲ្យបងប្អូនហ្នឹងគឺទទួលបាន subscribe ពី channel ផ្សេងផ្សេងអញ្ចឹងគេស្គាល់ហ่าគេចូលកន្លែងនេះប៉ប៉គេឆ្ងល់ណាអូខេបើសិនជាបងប្អូនដាក់ channel សមាគមកម្ពុជាមួយទៀតរឹតតែពិសេសគេហៅថា fan ណា fan គេហៅថា fan គេហៅថា fan គេបងប្អូន fan ផ្កាប់មុខអញ្ចឹងគេគាត់ចូលទៅឃើញ channel ខ្ញុំគេថាអូនេះគឺជាគេហៅថាដៃគូរបស់សមាគមកម្ពុជាអញ្ចឹងចូលទៅដល់ម៉ាចាប់ 100% ហើយបាទវាអាចមាន credit អញ្ចឹងដែរបាទឥឡូវចូលមើលវីដេអូគាត់បាទវីដេអូគាត់គឺទើបតែចាប់ផ្ដើមទេបងប្អូនណាអូខេឥឡូវយើងមើលថា channel គាត់និយាយពីអ្វីយើងអាចមើលកន្លែង about អញ្ចឹងខ្ញុំបញ្ជាក់ទៀតបងប្អូនព្យាយាមធ្វើ about នេះឲ្យល្អនេះឃើញអត់ channel គាត់គឺ free wow ទាំងវីដេអូទាំងចម្រៀងសម្រាប់បងប្អូនដែលរកលុយអាចយកវីដេអូនេះផុសឡើងវិញដោយមិនមានការជាប់កម្មសិទ្ធិអ្វីឡើយ wow លុយមែនតើបងប្អូន
គឺអត់មានជាប់កម្មសិទ្ធិទេมันមានការជាប់ copyright ហើយអាចរកលុយបានថែមទៀតហើយ channel ក៏ទៅតែបកើទេណាបងប្អូនគឺ creative common បាទ creative common បាទគាត់ក៏ជាសិស្សរបស់ខាងសមាគមយុវកម្មជាដែរឥឡូវនេះគាត់ចាប់ផ្ដើមនៅ channel ថ្មីរបស់គាត់មួយទៀតហើយបងចូលទៅកាន playlist គឺគាត់បែងចែក playlist ប៉ុន្តែគ្រាន់តែ playlist នេះគឺអាចមាន duplicate បន្តិចអញ្ចឹងគាត់នឹងសម្រួលតាមក្រោយបានល្អមែនតើមានការ sell playlist sell playlist គឺផ្ដល់អត្ថប្រយោជន៍ច្រើនព្រោះយើងអាចទាញ channel មួយទៀតចូលមកក្នុងនេះដែរហើយយើងអាចគេហៅថា create two comment គឺទាញនិយាយទៅការរៀបចំ channel បានល្អសម្រាប់បង Sam Officer បងប្អូនណាអាចចូលទៅកាន់ channel Sam Officer ដើម្បីអូសំទោស channel Sam Officer vlog ដើម្បីសិក្សាក៏ដូចជាការរៀបចំ channel របស់គាត់ណាបងប្អូនស្អាតមែនតើបាទโอเค complete ចូលទៅកាន់ channel Sam Officer Vlog ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងដែរបាទគឺជា content បរទេសណាបងប្អូនគឺអាច download វីដេអូគាត់យកចម្រៀងអីទៅផុសមកសេរីបាទអត់មានជាប់ copyright ទេហើយអាចរត់លុយបានធម្មតា creative comment បងប្អូនមើលមិនដឹងថា creative comment កន្លែងនេះគេហៅថាផុសជា schedule ណាបាទឥឡូវយើងចុចមួយបងប្អូនទាញខាងនេះអូអានេះមានសັດណាបាទអញ្ចឹងយើងទាញខាងក្រោមហ្នឹងយើងទាញកន្លែងនេះឃើញអត់create two command allowance មានថាគេផ្ដល់សិទ្ធិឲ្យយើងយកវីដេអូគាត់ទៅផុសហើយយើង copy ទាំងអស់នេះណា copy ចេះទៅមិនទៅសរសេរដូចគាត់ច្រើនទេ copy ផាសតែម្ដងណា copy ហើយទៅផាសក្នុង channel យើងតែម្ដងទៅគឺរួចរាល់តែម្ដងហើយបងប្អូនអាចសរសេរខាងលើទៀតក៏បានដែរប៉ុន្តែកន្លែងនេះគឺ copy ទៅទាំងអស់ហើយដាក់ create two command ព្រោះគាត់បានសរសេរហើយពាក់ព័ន្ធនឹងចម្រៀងពាក់ព័ន្ធនឹង license យកមកពីណាពីណាគាត់បានរៀបរាប់អស់ហើយបងប្អូនមិនបាច់ចាំរៀបរាប់ទៀតទេព្រោះអានេះ content បរទេសបែបបរទេសបងប្អូនអត់ចេះសរសេរអង់គ្លេសគឺ copy ទាំងដល់តែម្ដងបាទអត្ថប្រយោជន៍ច្រើនជាមួយនឹង channel Sam Officer Vlog បាទនេះគឺជាការ recommend ពីខ្ញុំបាទផ្ទាល់តែម្ដងជូនបងប្អូនអរគ្នាបាទអរគុណបាទ channel ទី2គឺឈ្មោះថា i gaming បាទ channel i gaming គឺជា channel មួយដែលធ្វើពី game បងប្អូនឃើញគឺធ្វើពី game បាទនេះការរៀបចំនៅ home គឺអូខេទទួលបានទូយកបានបងប្អូនណាគឺរៀបចំបានល្អអូខេគ្រាន់តែគាត់អត់មាន trailer feature បាទឲ្យយើងមើលវីដេអូបាទវីដេអូគឺលេងពី game បាទអូខេហើយយើងមើល playlist គឺអូខេបែងចែកទៅតាមប្រភេទនៃ game បាទអូខេអរគុណហើយបើយើងមើលទៅកាន់ about គឺគាត់និយាយពាក្យពន់នឹង game នេះគឺអូខេប៉ណ្ណឹងទទួលយកបានបាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel i gaming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទហើយ channel ទី3គឺបាទច័ន្ទអេងបាទច័ន្ទអេងបងអាចសរសេរជាភាសាខ្មែរក៏បានភាសាអង់គ្លេសក៏បានបងប្អូននឹង search អញ្ចឹងច័ន្ទអេងគឺជា channel មួយដែលធ្វើពី vlog បាទនេះបងប្អូនស្គាល់ហើយពីមុនគឺស្លប់លឺដោយសារគាត់ព្យាយាមតាមដានវីដេអូ channel សមាគមកម្ពុជាក៏ដូចជា share នៅការ live របស់ខ្ញុំអញ្ចឹងគាត់ទទួលបានការ promote channel អញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel ច័ន្ទអេងដើម្បីទទួលបាន subscribe ពីបងប្អូនផ្ទាល់គេហៅថាពីបងប្អូនប្រុសផ្ទាល់តែម្ដងបងប្អូនណាបាទអញ្ចឹងការរៀបចំ channel របស់គាត់គឺ ok ឥឡូវនេះគាត់បាន 1k subscribe ហើយបាទ 1k subscribe គាត់អាចផុសនៅក្នុង community បានបងប្អូនមួយចំនួនក៏សួរថាអាកន្លែង community នេះគេផុសមិនអញ្ចឹងទី1លក្ខខណ្ឌដែលបងប្អូនអាចផុសបានទី1 channel បងប្អូនអស់គ្នាត្រូវមានអាយុ channel 3ខែ90ថ្ងៃបងប្អូន3ខែហើយបន្តទៀតត្រូវការ 1,000 subscribe ព្រោះច័ន្ទឯងទើបតែទទួលបាន subscribe បាទអូសំទោសច័ន្ទឯងគឺទទួលបាន subscribe យូរហើយបងប្អូនណាគឺ lain នេះហើយនេះ channel គាត់មួយទៀតគឺ YT ច័ន្ទឯងអញ្ចឹងបងប្អូនចូលទៅកាន់2 channel ហ្នឹងក៏បានដែរទទួលបាន subscribe ទាំង2ឲ្យតែបងប្អូន comment ហើយមើលវីដេអូពី3នាទីទៅ5នាទីបងប្អូននឹងទទួលបានពីបងប្អូនប្រុសផ្ទាល់តែម្ដងបាទអូខេអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថា Pira បាទបង Pira គឺនៅខ្វះតែ29 subscribe ទេសង្ឃឹមថាបងប្អូននេះជួយគាត់ឲ្យបងគ្រប់ 1k subscribeបាទអូខេបងភារាគឺជាគេហៅថាដៃគូល្អដើម្បីក្នុងការតាមដាន live របស់ខ្ញុំរាល់យប់ហើយក៏ជាបងប្អូនដែលជួយបងប្អូនអស់គ្នាដោយសុខចិត្តមានថាអាចថាទុកចិត្តបាន 100% គាត់មើលវីដេអូបងប្អូនគឺមាននាទីច្រើនច្រើនគាត់មានការ report មកខាង channel សមាគមកម្ពុជាផ្ទាល់ផងដែរបាទអូខេអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel ភារាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយក្រោយនេះគឺយើងអាចលេងអញ្ចឹងបានបងប្អូនណាបាទប៉ុន្តែបងប្អូនខ្ញុំចុចដូចខ្ញុំណាបងប្អូនអរគុណសូមមើលវីដេអូពី3នាទីទៅ5នាទីចាំចុច subscribe អូខេដោយសារ channel ខ្ញុំ active ហើយខ្ញុំអាចចុចអញ្ចឹងបានព្រោះជាការបង្ហាញថតបើមិនជានេះគឺខ្ញុំត្រូវការចាក់វីដេអូគាត់ដើម្បី subscribe ឲ្យគាត់
ប៉ុន្តែខ្ញុំថតនេះដើម្បីថ្ងៃក្រោយខ្ញុំមើលតាមក្រោយវិញអូខេប៉ុន្តែបងប្អូនព្យាយាមមើលឲ្យបាន3នាទី5នាទីណាចាំចុច Subscribe និងចាក់ឲ្យម្ដងទៀតគឺសូមមើលវីដេអូចាំចុចព្រោះសាប់នេះអាចបាត់បើមិនជាបងប្អូនមិនមើលវីដេអូណាអូខេ Channel បន្ទាប់គឺ Channel Sam Official បាទស្គាល់ម្ដងទៀតជាមួយនឹង Sam Official បាទ Sam Official ឥឡូវនេះគឺបាន 1K.38 វ៉ាវលឿនមែនតើโอเคចឹង channel sale officer គឺធ្វើពីចម្រៀងបងប្អូន no copyright no copyright វ៉ាវនេះការរៀបចំរបស់គាត់ឃើញអត់ decor ស្អាតទាំង channel អានេះសាប់តទៀតអឺសាប់ហើយសាប់ទៀតដោយសារយើងអត់ទាន់ refresh ណាបាទអញ្ចឹងការរៀបចំ channel របស់គាត់ល្អមែនតើហើយបើយើងមើល popular ឥឡូវនេះ popular បាន477ហើយគឺរយៈពេលត្រឹមតែ1ខែទេបងប្អូន1ខែបើសិនយើងមើលប្រវត្តិនៃ channel គឺតើបតែបង្កើតនៅជូន30ជូន July Augustមិនទាន់បាន2ខែត្រឹមត្រូវផងទទួលបាន 1K ជាងហើយហើយការ view បាន 5,000 view ជាងហើយក៏អាចផុសនៅ community បានដែរបាទនេះហើយជាលទ្ធផលដែលទទួលយកបានអរគុណច្រើនសម្រាប់ការជួយគ្រប់គ្រងនៅខាង channel សមាគមកម្ពុជាបាទអរគុណបងប្រុសមែនទែន share ទៅកាន់ community ទៀតមិនធម្មតាទេបងប្អូនណា share ទៅកាន់ Facebook មិនជុំទេប៉ុន្តែងំរឿង community តែម្ដងព្រោះជាសោះសល់history នៅកាន community គឺ home page របស់ YouTube តែម្ដងអរគុណច្រើនបងប្រុសដែលគ្រប់គ្រងហើយបងប្អូនកុំភ្លេចចូលទៅកាន channel Sam Official ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បាទកុំឃើញថា1000ហើយគាត់អត់រោគបងប្អូនណាការភ្ជាប់ទំនាក់ទំនងគ្នាគឺมันមានការកំណត់ទេមួយ channel អាច subscribe រហូតដល់2000 channel បាទ channel បងប្អូនមួយណាអាច subscribe channel គេបាន2000 channel ក្នុងមួយថ្ងៃបងប្អូនអាច subscribe 75 channelបាទច្រើនច្រើនបងប្អូនអស់នេះអញ្ចឹងនៅពេលដែល channel Sam Usol គ្រប់2000 subscribe ចេញខណៈនោះ channel គាត់នឹងឡើងជាង 2K គាត់អាចសាប់បន្តទៀតកំណត់ 2K មែនប៉ុន្តែនៅពេលដែល channel យើងឡើងកាន់តែច្រើនយើងអាចសាប់បានកាន់តែច្រើនអូខេបាទច្បាប់គឺច្បាប់ប៉ុន្តែយើងអាចលើសពីច្បាប់បានដោយសារ subscribe យើងលើសពីអ្វីដែលគេបកគលឲ្យសាប់ចេញ2000កាលណាយើងមាន3 4000 5000 6000យើងអាចសັບបន្តទៀតបានបាទនេះគឺជាអត្ថប្រយោជន៍ដែលបងប្អូនទាំងអស់គ្នាមានសັບច្រើនហើយ view ភ្ជាប់ទំនាក់ទំនងលើប្រព័ន្ធ social media គឺច្រើនបងប្អូនទទួលបានម៉ោងឬបាន view ទទួលបានប្រាក់ចំណូលនៅថ្ងៃក្រោយគឺច្រើនតាមនឹងបាទអរគុណច្រើន channel បន្តឈ្មោះថាគឹមឡាយកាកាអាយ៉ាគឹមឡាយកាកាដូរឈ្មោះទៀតប្រូបាទអរគុណអូខេអរគុណកាកាបាទអញ្ចឹងគឹមឡាយកាកាគឺជា channel មួយដែលធ្វើពីមហូបបងប្អូនឃើញតែប៉ុណ្ណឹងបានណាហើយឥឡូវនេះគឺ channel គាត់បាន466អញ្ចឹងបងប្អូនកុំភ្លេចចូលទៅជួមត្រូល channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយកន្លែងនេះគាត់ខ្វះការរៀបចំហូមបន្តិចបើសិនយើងមើលវីដេអូគឺការរៀបចំវីដេអូអូខេ original ណាព្យាយាម original ទោះបីមានអ្នកមើលខ្លះមិនមានអ្នកមើលខ្លះប៉ុន្តែ original យើងរក្សាបាននៅទទួលការ approve ពី YouTube កុំឲ្យយកផកគេណាបងប្អូនអរគុណព្យាយាមធ្វើ original បាទការរៀបចំ playlist អូខេ about អូខេសូមបញ្ជាក់កន្លែងនេះបន្តិចរបៀបធ្វើមហោវិញណាអូខេកន្លែងនេះ make money on YouTube អញ្ចឹងវាខុសបន្តិចដោយសារយើងបដូរនៅមហោអញ្ចឹងសូមថែមលក្ខណៈធ្វើមហោមួយទៀតណាប្រូស្គមថាប្រូនឹងឃើញវីដេអូនេះហើយកែកន្លែងនេះថែមណាអូខេចូលកែតិចទៅបាទអរគុណសម្រាប់បងប្អូនអស់គ្នាជួយគ្រប់គ្រង channel គាត់ផងដើម្បីទទួលបាន subscribe ពីម្ចាស់ channel ត្រឡប់មកវិញបាទ channel បន្ទាប់គឺឈ្មោះថា camera thai cam បាទអូយច្រឡំអានឈ្មោះខ្មែរនឹង camera thai គឺ camera thai ហើយបាទនេះគឺជា channel គុណម្ចាស់ដែលនៅកម្ពុជាក្រៅអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel camera thai ដើម្បីទទួលបាន subscribe ពីគុណម្ចាស់ផ្ទាល់បាទអរគុណច្រើនសម្រាប់គុណម្ចាស់ដែលយកវីដេអូខ្ញុំមកសំទោសវីដេអូកាណាមកដាក់នៅលើ home page តែម្ដងបាទកន្លែង trailer ទៀតអញ្ចឹងអរគុណច្រើនមែនទែនកាណាសូមអរព្រះគុណព្រះអង្គអញ្ចឹងនេះគឺជា channel ដែលគុណម្ចាស់មានបន្ថែមបងប្អូនអាចចូលទៅកាន់ channel ទាំង3របស់គុណម្ចាស់ដើម្បីទទួលបាន subscribe ទាំងអស់តែម្ដងបើមិនបងប្អូនចូលទាំងអស់គឺបានទាំងអស់តែបើមិនចូលមួយបានមួយបាទគុណម្ចាស់រៀបចំបានស្អាតជាមួយនឹងការរៀបចំ channel ជាមួយនឹង channel subscribe បាទអីកន្លែងនេះ about គឺបង្ហាញពាក់ព័ន្ធនឹងគេថាវីដេអូដែលតាក់ទងនឹងធម្មជាតិជាមួយនឹង
សាសនាបងប្អូនណាអញ្ចឹងបងប្អូនទាំងអស់គ្នាជួយគាំទ្រគុណម្ចាស់ដើម្បីចែករំលែកក៏ដូចជាផ្សព្វផ្សាយនៅព្រះធម៌បន្តជាមួយនឹងធ្វើឲ្យសាសនាយើងកាន់តែរុងរឿងជាងថ្ងៃតាជារៀងរាល់ថ្ងៃបាទអូខេអរគុណជួយអប់រំមនុស្សតាមផ្លូវធម៌បាទអរគុណច្រើនកុំភ្លេចចូលទៅកាន់ Channel កាមេរ៉ាថៃថៃដើម្បីទទួលបាន Subscribe ពីគុណម្ចាស់ផ្ទាល់បាទអរគុណច្រើន Channel បន្ទាប់គឺឈ្មោះថាចម្រើនចនបាទចម្រើនចនជួបគ្នាជាថ្មីជាមួយនឹងបងប្រុសបងប្រុសគឺជាកងពលខេមរៈភូមិន្ទណាបាទយើងមើលឯកសណ្ឋានគាត់បាទអញ្ចឹងបងប្រុសគឺធ្វើដំណើរកំសាន្តក៏ដូចជាធ្វើសកម្មភាពការងារនៅក្នុងព្រៃដូចជាការពារឬក៏ដូចប្លុកនៅក្នុងព្រៃដែរគឺការរៀបចំ Channel របស់គាត់បានស្អាតបងប្អូនណាការរៀបចំអក្សរជាមួយនឹងការដាក់រូបភាពអញ្ចឹងបើសិនជាបងប្អូនដែលចង់ពាក់ព័ន្ធនឹង Primitive ក្នុង Nature ឬក៏ផ្លាស់ប្ដូរការចំណាប់អារម្មណ៍ដូចជាផ្លាស់ប្ដូរអារម្មណ៍នៅពេលដែលបងប្អូនកើត stress បងប្អូនអាចចូលទៅកាន់ channel ចម្រើនចរដើម្បីទទួលបាននៅបទពិសោធន៍ថ្មីថ្មីនៅក្នុងព្រៃតែម្ដងបងប្អូននេះធម្មជាតិពិតពិតបាទអញ្ចឹង complete ចូលទៅកាន់ channel ចម្រើនចរដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយ channel គាត់ធ្វើអំពីបាទស្រួលទេបងប្អូនចូលទៅកាន់ channel គាត់បងប្អូននឹងដឹងហើយនេះគឺគាត់សរសេរបានល្អបាទជាមួយ playlist គឺបែងចែកបានល្អទៅតាមប្រភេទនៃវីដេអូបាទបងប្អូនខ្លះធ្វើវីដេអូចម្រុះសូមធ្វើជា playlist បងប្អូនណាហើយព្យាយាមធ្វើ original បាទអូខេ complete ចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់មើលបាន3នាទីទៅ5នាទីបងប្អូនណាចាំ like comment និង subscribe បាទ channel បន្តឈ្មោះថាសុខាន់ KA បាទសុខាន់ KA គឺជា channel មួយដែលធ្វើពី game នេះអញ្ចឹងបច្ចុប្បន្នគាត់ធ្វើបាន trailer ជាមួយនឹង home line នេះគឺ upload before upload អញ្ចឹងវីដេអូគាត់បាទទឹកដៃថ្មីទេបងប្អូនណាការធ្វើ channel គាត់ទើបចាប់ផ្ដើមរៀនទេប៉ុន្តែគាត់ធ្វើបានឥឡូវនេះគាត់ព្យាយាមផលិតវីដេអូដាក់អញ្ចឹងឥឡូវការគាត់រក subscribe គឺបានច្រើនដែរហើយ playlist គឺបែងចែកអូខេ game ជាមួយនឹង about នេះបងប្អូនមួយឆ្នាំណាបងប្អូនតើគឺតែបង្កើតឆ្នាំ2020ហ្នឹងទេខែ5ទេចឹងមកដល់ថ្ងៃនេះប្រហែលជា3ខែជិត3ខែអញ្ចឹងគាត់អាចធ្វើបានបាទអូខេធ្វើបានល្អព្យាយាមបន្តណាប្រូអញ្ចឹងបងប្អូនចូលទៅកាន់ channel សំខាន់ KA ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់គឺ music of the year បាទ music of the year មានថាចម្រៀងប្រចាំឆ្នាំបាទបើមិនតែយើងមើល home មកគាត់ទើបតែបកកើទេបងប្អូនណាយករូបនាយករដ្ឋមន្ត្រីប្រធានាធិបតីរដ្ឋអាមេរិកមកដាក់ទៀតអូខេមិនតែយើងមើលវីដេអូគាត់បន្តិចទៅបាទអូខេនេះអាយ៉ាចាំខ្ញុំសួរគាត់ណាបងប្អូនអរគ្នាចាំខ្ញុំសួរគាត់ថាគាត់ធ្វើម៉េចបានដាក់នេះបានឡាឡយមែនតើបងប្អូនណា Music of the Year ធ្វើបានបាទខ្មែរយើងអាចធ្វើបានកន្លែងនេះโอเคគេហៅថា official license បងប្អូនណា official license អញ្ចឹងខ្ញុំនឹងតាក់ទងគាត់ដើម្បីសួរគាត់ថាតើគាត់ដាក់របៀបម៉េចកន្លែងនេះឥឡូវខ្ញុំសូមមើលវីដេអូមួយទៀតល្អមែនតើបងប្អូនអូខេ complete ចូលទៅកាន់ channel music of the year ដើម្បីស្គាល់គាត់ដើម្បីសួរគាត់ថាតើគាត់ធ្វើរបៀបម៉េចទើបបានអា official license ហ្នឹងល្អមែនតើថ្ងៃនេះគឺជួប channel ល្អបាទចាំមើលមួយទីទៀតណាបងប្អូនប្រាប់ creative common allowance គឺចម្រៀងនេះគឺអាចយកទៅផុសបានដោយមិនមានការជាប់ copyright ទេប៉ុន្តែបងប្អូននឹងឆ្ងល់កន្លែងនេះកន្លែងនេះគឺជា license ផ្ទាល់ណាបងប្អូនអស់គ្នាកន្លែងនេះ license ផ្ទាល់តែម្ដងនេះឡយមែនតើ channel ខ្មែរអាចធ្វើបានមិនធម្មតាព្យាយាមតាក់ទងគាត់ឲ្យបានដើម្បីសួរចំណុចត្រង់នេះណាហើយចូលទៅកាន់ channel គាត់ដើម្បី click subscribe ដល់ channel គាត់បាទអូខេល្អមែនតើ channel មួយនេះគឺយើងអាចដឹងពីអ្វីដែលគាត់ធ្វើនេះអូខេ recommend ដល់បងប្អូនស្គាល់គាត់ឲ្យបានច្រើនអ្នកដើម្បីទទួលបាននៅបបពិសោថ្មីកន្លែងនេះខ្ញុំចង់ចេះកន្លែងនឹងដែរណាគ្រូក៏អត់ចេះដែរអូខេថ្ងៃនេះចៃដនល្អមែនតើកាលសំណាងលើសំណាងបងប្អូនអស់គ្នា complete ចូលទៅកាន់គ្រប់ត្រួត channel គាត់អស់គ្នាណាបាទ music of the year បាទអូខេជូនពរប្រូដើម្បីឲ្យ success ទាំងអស់គ្នាហើយ channel ចុងក្រោយគឺឈ្មោះថា Nisavin Mix New and Old បាទឈ្មោះវែងគួរសមបាទអញ្ចឹងបើសិនជាអាចកាត់បន្ថយឈ្មោះបន្តិចណាប្រូកាត់បន្ថយឈ្មោះបើសិនជាអាចអញ្ចឹង channel គាត់ទើបតែមិនមែនទើបតែទេគឺបង្កើតយូរហើយ11ខែមុនមួយឆ្នាំមុនប៉ុន្តែគាត់មិនបានរៀបចំ channel ក៏ដូចជាមិនទាន់បានយល់ពី YouTube ពិតប្រាកដ
ប៉ុន្តែបច្ចុប្បន្នគាត់នឹងធ្វើការរៀបចំ channel ឡើងវិញដោយធ្វើការលុបវីដេអូរបស់គេនិងធ្វើការផុស original ទៅវិញបាទឥឡូវនេះគាត់ខ្លាចជាសិស្សរបស់ខ្ញុំហើយអញ្ចឹងគឺគាត់ព្យាយាមធ្វើ channel ឡើងវិញដើម្បីបន្តភាពជោគជ័យជាមួយនឹង YouTube បន្តទៀតបាទអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel នី7 Mix and New and Old បច្ចុប្បន្នឈ្មោះបច្ចុប្បន្នអញ្ចឹងបងប្អូននឹងទទួលបាន Subscribe ពីគាត់វិញផ្ទាល់ហើយបងប្អូនណាអញ្ចឹងខ្ញុំដាក់វីដេអូប៉ុន្តែខ្ញុំដាក់វីដេអូ Original ឲ្យគាត់ទេគឺវីដេអូទាំងនេះគឺនឹងធ្វើការលុបចេញបើសិនជាយើងមិនលុបទេគឺមិនអាចទទួលការ Approve ទេទោះបីជាបើកស្នើសុំក៏ដោយណាបងប្អូននេះទោះបីគ្រប់ម៉ោងគ្រប់ Subscribe ក៏មិនអាចទទួលបាន Monetize ដែរគឺចម្រៀងនេះយកវីដេអូគេគឺជឿមិនអាចទេភាគរយមានគឺតិចមែនតើស្ទើរតែគ្មានទៀតខ្ញុំអាចនិយាយថាស្ទើរតែគ្មានឬក៏មានបើមានតិចភាគរយអញ្ចឹងសូមធ្វើការលុបវីដេអូនឹងចេញផុស original វីដេអូវិញបានកុំឲ្យវាជាប់ review content នេះពេលបច្ចុប្បន្នការ update YouTube មិនដូចពីមុនទេបងប្អូនណាការយកវីដេអូគេគឺជាកម្មសិទ្ធិរបស់គេវាខុសពីការដាក់ creative comment ដូចជា channel Sam Official okay Sam Official គឺជា channel មួយដាក់ creative comment អញ្ចឹងគឺគាត់យក creative comment មកធ្វើអញ្ចឹងគាត់អាចរកលុយបានធម្មតាហើយ approve បានធម្មតាប៉ុន្តែចំពោះ channel នេះគឺយកវីដេអូគេដែលមិនមានកិត្តិយសអនុញ្ញាតដោយ creative comment គឺមិនអាចរកលុយបានទេណាអញ្ចឹងបងប្អូនទាំងអស់នេះព្យាយាមផលិត original វីដេអូអូខេបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនាក្នុងការ review channel ទាំងអស់ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាគ្រប់ត្រួតទាំងអស់គ្នាជាមួយនឹងការ sub គ្នាទៅវិញទៅមកនៅក្នុងប្រព័ន្ធ YouTube បាទទាំងបងប្អូនទទួលការប្រម៉ូតបងប្អូនចូល sub គ្នាទៅវិញទៅមកទៅបន្តមកទៀតបងប្អូនដែលគាត់អញ្ជើញចូល comment ចូលទៅ sub សូមបងប្អូនគ្នាជួយសង subscribe ទាំងអស់គ្នាវិញដើម្បីភាពជោគជ័យទាំងអស់គ្នានៅលើប្រព័ន្ធ YouTube បាទអរគុណច្រើនជួបគ្នាក្នុងឱកាសក្រោយបាយបាយ